ទស្សនិកជនសម្ដែងការខកចិត្តយ៉ាងខ្លាំងទៅលើកីឡាករកែវរំចង់ដែលប្រាអំពើហិង្សាទៅលើគ្រួសារបាទមានរឿងអីអញ្ចេះបានជាកីឡាករកែវរំចង់ប្រាអំពើហិង្សាទៅលើគ្រួសារអញ្ចឹងចង់ជ្រាបច្បាស់សូមទូរទស្សនិកជនទៅតាមដានទាំងអស់គ្នាថាតើកីឡាករកែវរំចង់មានរឿងអ្វីបានជាឈានទៅដល់ការប្រាអំពើហិង្សាទៅលើគ្រួសារនេះពេលថ្មីថ្មីនេះមានទស្សនិកជនមិនតិចទេខឹងសម្បាទនិងខកចិត្តចំពោះកីឡាករកែវរំចង់ដោយសារតែមានការលេចលាយនៅវីដេអូឃ្លីបខ្លីមួយលើបណ្ដាញសង្គមដោយឃើញកីឡាកររូបនេះប្រាអំពើហិង្សាខូចខើវាយដំប្រពន្ធកូនអ្នកគាំទ្រខ្លះថាកីឡាកររូបនេះគឺមិនស័ក្តិសមនឹងទទួលបានកេរ្តិ៍ឈ្មោះដែលតំណាងឲ្យមុខមាត់កម្ពុជាលើសាយវៀមប្រដាល់ទាំងក្នុងស្រុកនិងក្រៅស្រុកនោះឡើយសូមបញ្ជាក់ផងដែរថាវីដេអូឃ្លីបខ្លីដែលកីឡាករកែវរំចង់បានវាយតប់ប្រពន្ធកូនដែលធ្វើឲ្យទស្សនិកជននិងអ្នកគាំទ្រខឹងសម្បាយ៉ាងខ្លាំងនោះគឺគ្រាន់តែឈុតសម្ដែងមួយរបស់កីឡាកររូបនោះនៅក្នុង MV របស់ផលិតកម្ម Davidra Media នៅក្នុងបទស្រណោះប្រពន្ធដើមអូចឹងនេះគឺជាឈុតឆាកថតខារ៉ាអូខេទេមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបត្តិឈឺក្បាលលោកប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ស្មានតែកីឡាករកែវរំចង់ហ្នឹងគឺគាត់ប្រើអំពើហិង្សាទៅលើក្រុមគ្រួសារមែនបាទខ្ញុំជឿជាក់ថាគាត់គឺជាបុគ្គលម្នាក់ដែលតំណាងឲ្យជាតិអាចនិយាយបានថាគាត់គឺជាបុគ្គលសាធារណៈមួយអញ្ចឹងការធ្វើអ្វីមួយខ្ញុំគិតថាប្រហែលជាគាត់គឺប្រយ័ត្នប្រយែងច្រើនបាទប្រយ័ត្នប្រយែងច្រើនចំពោះសេចក្តីថ្លៃថ្នូររបស់គាត់ក្រុមគ្រួសារក៏ដូចជាសង្គមរបស់យើងណាដែលក្រុមនឹងចេញ full MV នៅពេលដ៏ខ្លីខាងមុខនេះ